ឈឺខ្លាំងគេមិនលក់ stress កាត់ខាងខ្លាំងសំឡេងក៏ទ្រាំមិនបានចង់គួចចុយអានេះកាន់តែធ្ងន់ទៅវិញដោយសារអ្វីដោយសារ stress ជួនអីយើងធ្វើការហួសកម្លាំងក៏ឲ្យឈឺក្បាលដែរវាហួសកម្លាំងណាហួសកម្លាំងពេកទៅធ្វើឲ្យប្រកាំងមកដែរបងប្អូនណាជួនអីពិបាកចិត្តអីថាហ្នឹងគួសារក្នុងគួសារយើងមានដល់ចៃឋានចឹងទៅយើងគិតពិបាកចិត្តខ្លាំងពេកចឹងណាឬគួសារឡានទៅយើងខំគុកបាចាំនេះសម័យពពតយើងហើយពពតមកគេថាគេយល់សពអក្រក់រាល់យប់ខ្ញុំរាប់ឆ្នាំម្ល៉េះតែត្រូវធ្វើម៉េចគឺយើងត្រូវថែរក្សាខ្លួនយើងដូចជាចម្រៀងតាំងពីមហូបហាតាំងពីចិត្តសាតាំងពីចេះមានចិត្តស្រពតធម៌សម្ប្រតមេតាធម៌ជួយគ្នាទៅវិញមកបងប្អូនបើថារឿងប្រកាំងនេះខ្ញុំនិយាយដល់ខ្លីៗទៅចុះណាគឺថាការជឿក្បាលធម្មតានៅប្រកាំងខុសគ្នាបងប្អូនអត់ដូចគ្នាទេមែនថាប្រកាំងវាដូចគ្នាមិននេះម្ល៉េះខ្ញុំជម្រាបបងប្អូនធ្វើម៉េចបងប្អូនដឹងថាធ្វើប្រកាំងវាខុសរបៀបម៉េចជាមួយនឹងជឿក្បាលធម្មតាបាទខ្ញុំចង់ពេលអញ្ចឹងប្រកាំងតែអ្នកណាដែលកើតរោគប្រកាំងគឺថារោគប្រកាំងហ្នឹងខុសជាមួយគេហៅថាឈឺក្បាលថា tension headache ទេគាត់និយាយគិតច្រើនពិបាកចិត្តច្រើនគឺឈឺ cluster headache ក៏ឬមួយទៀតឡើងការឈឺក្បាលមានច្រើនចំពោះតែប្រកាំងនេះនៅក្នុងពិភពលោកយ៉ាងនេះពី 10% 12% មានរោគប្រកាំងបាទគឺថារោគប្រកាំងជារោគមួយនៅលើពិភពលោកអាសាឈឺក្បាលណាគេហៅថាណាំដេក3ក្នុងពិភពលោកដែរគឺអ្នកឈឺក្បាលឈឺប្រកាំងប៉ុន្តែខ្មែរយើងជួយអត់ដឹងថាឈឺប្រកាំងឈឺក្បាលនេះឈឺប្រកាំងពេញខ្ញុំជម្រាបយកនេះអត់ដឹងថាអ្វីឈឺក្បាលធម្មតាអ្វីឈឺការប្រកាំងតែនារីឈឺក្បាលប្រកាំងច្រើនជាងបុរសគឺតាមស្ថិតិបាទមកកបប្រកាំងគេថាឈឺខ្លាំងមែនតើឈឺគេថាឈឺត្រមមិនបានមកបាទឈឺមែនតើហើយឈឺមែនត្រឹមខ្លះតែ7 8ម៉ោងខ្លះរាប់ថ្ងៃក្ររប់រហូតមកទឹកនោះដល់ខ្លះតាមពីមកបាត់ខ្លះមកមួយថ្ងៃបានបាត់ខ្លះមកទឹកបានបាត់ម្ល៉េះវាជាម្លេះខ្ញុំចង់បងប្អូនបង្រៀនខ្លួនឯងធ្វើជាវិជ្ជាខ្ញុំនិយាយលេងបងប្អូនក៏ឲ្យដឹងរោគសញ្ញានេះបង្រៀនយប់នេះក៏ឲ្យដឹងថាតើប្រទេសអូស្ត្រាលីក៏គេមានណាគឺគេមានគេហៅថា podcast គេមានរ៉ាឌីយ៉ូនិយាយរឿងរ៉ាទឹកទីអាទឹកព្រឹកអាទឹកងាយអាទឹកទេរ៉ាឌីយ៉ូគេនិយាយពីសុខភាពរបស់ដូចខ្ញុំចឹងហើយយើងសួរសំណួរដូចគ្នាចឹងដើម្បីអ្វីដើម្បីសុខភាពរបស់យើងទាំងអស់គ្នាកាលណាតែយើងដឹងមុនព្យាបាលមុនអ្វីអ្វីគឺជួយមុនគឺយើងមិនបាច់ហើយយើងអត់មានបញ្ហាប្រមាណទេជីវិតរបស់យើងដូច្នេះយើងចង់ជម្រាបអំពីឈឺក្បាលដែលសាបប្រកាំងគឺថាឈឺក្បាលខ្ទោកខ្ទោកណាអានឹងហើយនៅមកកន្លែងខ្លះគេថាឈឺក្បាលមិនចេះហៀងណាដែលសាញ៉ាំបាយក្តាំងអីណាវាអត់ពិតទេណាជួនឯងឈឺខ្លាំងមែនទេខ្ទោកខ្ទោកជួនអីគឺថាកាន់តែខ្លាំងទៅខ្លាំងទៅហើយឈឺនឹងទៀតចង់ក្អួតមកអានឹងខុសកន្លែងនេះកណែរឿងអីចង់ក្អួតខ្ញុំបញ្យលតិចទៅចោះខ្ញុំជួយចិត្តបន្ថែមតិចបន្ថែមបោយនឹងបញ្ចប់ប៉ុន្តែបន្ថែមនឹងគឺការគិតចង់ក្អួតដោយសារពេលដែលយើងប្រកាំងនឹងតសៃគូក្បាលយើងវារីកតសៃគូក្បាលខំគួរវារីកដល់រីកទៅជួយចង់ក្អួតដែរបាទដូចអ្នកអញ្ចឹងដល់ដូរទៅប៉ះពាល់គូក្បាលឬក៏ stroke ចង់ stroke ឬចង់ក្អួតណាឬក៏ដាច់សរសៃគូក្បាលចង់ក្អួតហ្នឹងចាព្រោះមូលហេតុដូចនេះប៉ុននេះគាត់សរសៃវារីកធំហ៎ឬអីបន្តិចខ្ញុំជម្រាបមូលហេតុចង់ក្អួតទី2សំខាន់ផុតនេះបងប្អូនកាលយើងឈឺក្បាលហើយចាញ់ពន្លឺមកចាញ់ពន្លឺមកបើទៅកន្លែងល្ងឹតកតុបល្ងឹតដូចអត់សូវឈឺអាហ្នឹងគឺប្រកាំងហ៎បងប្អូនណាអាហ្នឹងគឺជារោគសញ្ញាដែល
ជាទូទៅបងប្អូនហើយខ្លះទៀតខ្លះទៀតនេះអានឹងពីលើអពីរោគសញ្ញាពីរនេះសំខាន់ណាស់មួយទៀតដែលពេលប្រកាំងម្ដងម្ដងគឺដូចតែមានបញ្ហាមួយទៀតគឺថាមួយទៀតគឺថាឈឺកឈឺមុខឬក៏ឈឺមុខនេះទៅដល់ឈឺក្បាលប៉ុន្តែជួនឯឈឺខ្លាំងម្ដងចុះម្ដងឡើងជួនខ្លាំងជួនខ្សោយហើយនឹងជំរាបម្ដងទៀតជួនឯឈឺតែម្ជាក្បាលថ្មីថាចេះប្រកាំងឈឺម្ជាក្បាលជួនឯខ្ទប់ខ្ទប់ណាហ្នឹងក៏ប្រកាំងអាហ្នឹងក៏បន្ថែមពីលើរោគសញ្ញាទី2ខ្ញុំថាឈឺក្បាលចង្កួតឈឺក្បាលចាញ់ពន្លឺពន្លឺភ្លើងនិយាយអីអាហ្នឹងគឺច្បាស់ជាងគេបន្ទាប់មកទៀតខ្លះនេះណាខុសខុសគ្នាម្នាក់ខ្លះនេះថាធីងធោមើលមកខ្លះទៀតឈឺក្បាលទីទួយឯកៅពីហ្នឹងណាហើយខ្លះអស់កម្លាំងហាត់ហើយครับផ្នែកខ្លួនដូចដូចជាភ្លើងអីក្នុងផ្នែកហ្នឹងដូចយើងហៅថារន្ទះណាព្រៃដូលយ៉ាងណាផ្នែកយ៉ាងណាក៏មួយដែរខ្លះណាតាំងពីដឹងមូលហេតុអានេះឲ្យបងប្អូនដឹងថាយើងប្រុងប្រយ័ត្នមកខ្ញុំជម្រាបមុននឹងប្រកាំងធ្វើទុកយើងគឺយើងដឹងមុនអានេះខ្ញុំជម្រាបឲ្យបងប្អូនអ្នកមានរូបប្រកាំងដើម្បីការពារមុនគឺថាចាប់ដល់អស់កម្លាំងដោយខុសធម្មតាអានឹងទៅទៀតតទៅនឹង stress ខ្ញុំជម្រាបកាលណាយើងអស់កម្លាំងខុសធម្មតាប្រុងប្រយ័ត្ននឹង stress មកអត់មកប្រកាំងមកខ្ញុំពន្យល់ឲ្យច្បាស់កាន់តែទៀតបន្តិចទៀតខ្ញុំបន្ថែមណាធម្មតាសភៅអីគេទៅគេសេថាប្រកាំងតែអស់កម្លាំងវាចាញ់ទៅខ្ញុំពន្យល់ដល់រហូតជម្រៅក្នុងផ្នែកវិទ្យាសាស្ត្រមកពួកគេថា clinical ឬក៏ pharmacological មកពាក្យបឡាខ្លះចាប់ដើមស្ងាត់ស្ងាត់ខុសធម្មតាជាស្ងាត់ច្រើនណាពេលស្ងាត់ហ្នឹងអាយ៉ាសញ្ញាថាចង់ប្រកាំងមកប្រយ័ត្នខ្លះនេះ clean ញ៉ាំអីមួយយ៉ាងclean ញ៉ាំអីមួយយ៉ាងដូចចម្លែកខ្លះណាបងប្អូនមានទាំងអស់គ្នាដូចគ្នាហើយខ្លះស្រែកទឹកអាយ៉ានេះគឺជាសញ្ញាមកឲ្យចង់ដឹងថាយើងចង់ឈឺក្បាលហើយមួយទៀតការសិក្សាថ្មីៗគេទៅខំរកឃើញមូលហេតុឯណាហើយរឿងអីបានទៅជាប្រកាំងធ្វើទុកគេទៅឃើញអ្នកណាគេមិនគ្រប់គ្រាន់20%ដែលគ្រប់គេមិនគ្រប់គ្រាន់គឺធ្វើឲ្យប្រកាំងជារោគប្រកាំងគេហៅថា migraine attack វានឹងអតកេយើងយើងប្រាប់ពាក្យត្រង់ណាណាប៉ុន្តែសំខាន់បំផុតដែលខ្ញុំប្រាប់បងប្អូននៃសាសាប្រកាំងណាគឺ stress មកយើងពិបាកចិត្តមួយម៉ៅក្រៅក៏ហាយតាមតាំងចិត្តវាមកព្រោះដោយសារអាចិត cortisol នឹងវាធ្វើឲ្យណាជាប្រកាំងអាចិត stress hormone នឹងចុះតិចតិចខ្ញុំនិយាយចំមិនចប់ខ្ញុំមុននឹងបណ្ឌិតបងប្អូនប្រាប់ថាបងប្អូនធ្វើមិនកុំឲ្យសប្បាយចិត្តឲ្យរស់បានអាយុ100ហើយសុខភាពល្អទៀតណាគឺអ្វីគឺបន្ថយ stress និងបន្ថយ stress វាមានអ្វីមានអ្វីទៅតែចិត្តសប្បុរសធម៌មេត្តាធម៌ណាគិតគេគិតឯងជួយគេជួយឯងនេះនៅការព្យាបាលទៅវិញខ្ញុំនិយាយខ្លីនេះការព្យាបាលកណ្ដាលជា stress ពេកយើងត្រូវតែរកថ្នាំអ្វីព្យាបាលវិញដើម្បីឲ្យ stress ពួក 70% stress ណាការតានតឹងចិត្តនេះធ្វើឲ្យយើងឈឺក្បាលប្រកាំងយើងបងប្អូនយល់70%មានន័យថាច្រើនអម្លោះយើងធ្វើមិនកុំឲ្យ stress បើយើងត្រូវតែកញ្ញុំជីវជនខ្ញុំប្រងសន្យាយើងពិសភ្លេច stress ខួរក្បាលយើងកាលណាយើង stress ខ្លាំងពេកវាចេញជាតិអា stress hormone តិចតិចខ្ញុំនិយាយចំក្រោយខ្ញុំនិយាយដដែលបងប្អូនស្ដាប់ខ្ញុំប្រហែលជាជាប់លឺខ្ញុំនិយាយថាអា happy chemical ជួយ stress chemical ណាអាការជាតិគីមីដែលធ្វើយើងសប្បាយចិត្តនិងគីមីដែលធ្វើយើងពិបាកចិត្តអាស្ទេអរម៉ូននឹងគឺពិបាកចិត្ត
កាលដល់នឹងវាភីចឹង 70% យើងប្រកាំងជាក្បាលតែក្នុងគោកបាយនេះកាលវាដូរជាតិខ្ញុំបញ្យលវិញឆែបបងបញ្យលនេះក្នុងគោកបាយយើងចាំបានលេខឆ្នាំម្យ៉ាងជាម្យ៉ាងសម្រាប់មិនជាលជាតិសេរ៉ូតូនីននៅខួរក្បាលយើងទេដើម្បីកុំឲ្យយើងជិតមកយើងលេបអាថ្នាំនោះថាសេរ៉ូតូនីនសេរ៉េសេតតាយើងនិយាយជ្រៅនេះឲ្យបងប្អូនអ្នកគេចេះណាឡើយមានអាថ្នាំយ៉ាងភេរយ៉ាទៅលេបត្រង់យប់ធ្វើឲ្យយើងការពារកុំឲ្យប្រកាំងដូចអាថ្នាំមួយទៀតគេហៅណាំលេបការពារប្រកាំងមួយទៀតគេចឹងណាអាសេនដូម៉ៃក្រែនក៏ដូចដែរជាតិវាគ្រួសារវាជួយខាងដែរប៉ាប្រយ័ត្នជួយច្រើនមកបច្ចុប្បន្ននេះក្នុងជាតិនឹងរ៉ាសេរ៉ូតូនីនឃីមីកលនឹងដែរវាតកតងនឹងរឿងប្រកាំងដែរម្ល៉េះយើងលេបអានឹងប៉ុន្តែនឹងធ្វើឲ្យយើងគេងស្រួលមួយគេងតិចតែធ្វើយើងឃ្លានបាយអានឹងម្យ៉ាងចឹងបើថាអ្នកណាមិនឃ្លានបាយខ្ញុំឲ្យឆ្នាំអភិរក្សទៅញ៉ាំដើម្បីឃ្លានបាយដែរញ៉ាំយប់យប់គេងបានទៅប្លែកប្រឡាញ់ឃ្លានបាយបងនឹងការសិក្សារឿងអីបានវិជ្ជាបានអាស្រ័យអមវិធឲ្យប្រសើរឈាមក្នុងគប់បាយវារីកធំដល់រីកធំចឹងបានតែឈឺហើយគូក្បាលយើងបងប្អូនយើង stroke ហ្នឹង stroke អាចណាតែសៃឈាមវាផងខ្លាំងទៅសម្ពាធឈាមបាញ់ទៅគូក្បាលយើងវាខ្លាំងពេកអាចសៃឈាមទុយទុយនៅគូក្បាលណាវាធ្វើឲ្យយើងឈឺដល់ខ្ញុំរូបខ្ញុំបង្ហាញបងប្អូនដល់ឈឺទៅហើយណាតែសៃឈាមរីកគូក្បាលយើងតែកណាវារីកដូចយើងដួលយើងក្បាលប៉ះនឹងស៊ីម៉ង់តែនឹងវាហើមកកណ្ដាលហៅគូក្បាលណាវាអត់ដាច់តែសៃតែវាហៅគូក្បាលធ្វើយើងឈឺខ្លាំងហូចចិត្តទឹកវានៅនោះវាទៅនេះវាធ្វើឈឺក្បាលចឹងបើតាមបងប្អូននិយាយរឿងលេងទីប្រាពេលកូនចៅយើងដួលអ្វីក៏ដោយដួលហើយភ្លាមក្បាលបោកនឹងអីមួយពេលហ្នឹងវាចាប់ផ្ដើមចង់ក្អួតវាចាប់ដើមមួយដេកបងប្អូនអាហ្នឹងបញ្ញាប់ទៅមន្ទីរពេទ្យអាហ្នឹងមានបញ្ហាគូក្បាលណាបើមិនហើមឬក៏បែកដាលីឬក៏បាយឈាមក្នុងគូក្បាលអីដូចស្ទោកហ្នឹងហើយតែញ៉ាំតែមិនតែហ្នឹងជំងឺបន្តិចទៅចុះកណ្ដាលវិឈឺក្បាលហើយចង់ពួតហ្នឹងហើយបាទហ្នឹងហើយនោះហើយអាចជាតិ stress ហ្នឹងវាធ្វើឲ្យយើងញ៉ាំឡាគេមិនគ្រប់មកមកខំសម្បាអីហ្នឹងជួយនឹងវាមកធ្វើឲ្យយើងនេះម្ល៉េះហើយដើម្បីបន្ថយជាតិ stress ទៅធ្វើម៉េចខ្ញុំនិយាយថាចុងក្រោយខ្ញុំចេះថែមលើហើយពួកវាតទៅរឿងនិយាយបាត់ហើយរឿងដែលយើង stress ខ្លាំងពេកពួកយើងគិតច្រើនពេកគិតជួននេះគិតរបស់មិនបានការយើងគិតខ្លួនយើងពេកហើយអតិហេអតណោនេះថោណាបើនិយាយពីបរិង្គវាថាយើង selfish យើងគិតតែខ្លួនយើងពេកខំគេខំឯងអត់មានចិត្តសប្បុរសពួកយើងជាសត្វមួយដែលរស់នៅជាសង្គមដូចយើងរាប់ពាន់ឆ្នាំមុនយើងនៅជាក្រុមជាភ្នងនៅតែអគ្នាមកបើសັບនៅតែអគ្នាមកទាំងវងយើងលើធ្វើផ្ទះវិញខ្លួននៅវិញខ្លួនចេះនៅជួននេះតែម្នាក់ឯងទេអត់មានស្គាល់អ្នកចិត្តខាងទេយើងមិនចង់ឃើញគេដើរកាត់មុខតែយើងមិនសេះហេឡូផងអ្នកដៅយកសម្បត្តិមកហុចដៃយើងកន្លាក់ក្នុងប្រអប់សុខយើងមិនសេះហេឡូគេផងណាគេឃើញគេបដាយឆ្កែមុខតែយើងមិនរវល់ផងករណីនេះដែលធ្វើឲ្យយើងស្ទេសនោះបើយើងនិយាយលេងសាជួអេអ្នកឯងទៅណាមកនៃយើងរាក់តាក់ណាអីមិនអ្នកចិត្តខាងយើងអីដូចអ្នកចិត្តខាងខ្ញុំល្អចិត្តក៏ដែរឃើញខ្ញុំមានបញ្ហាឡានថ្ងៃណានោះដូចបិទក៏បិទទ្វារខាងក្រោយចិត្តអីគាត់មកជួយមកគាត់ថាអូអានោះមកពីយើងប៉ះកន្លែងណាមួយទៅវាធ្វើវិញណាគាត់មកជួយយកខ្សែទីងគាត់យកឡានគាត់ទីងឲ្យគូឡានឲ្យវាមកត្រង់មកវិញ
អានឹងឯងដែលរស់បានយូរហើយអត់មានបញ្ហាដោយសារខួរក្បាលយើងចេញចិត្តសប្បាយចិត្តជួយគេខ្លួនយើងចេញចិត្តសប្បាយអ្នកដែលយើងជួយនឹងក៏ចេញចិត្តសប្បាយដូចគ្នាមិនមានស្រេកលើខ្វល់អីទេលើថាគាត់នឹងទៀតរកឯណាសម្រាមចាក់ខ្ញុំយកចេញដែរកូនខ្ញុំគ្រូសាស្ត្រខ្ញុំឲ្យយកចេញនេះតែពេលចាក់សម្រាមគាត់នៅផ្ទះនោះគាត់យកធុងសម្រាមមកដាក់មុខប្រមងតែខ្ញុំអន់មកស្អីស្អីក៏ខ្ញុំដាក់ជូនចឹងទេគាត់ធ្វើជូនខ្ញុំគឺទៅវិញគឺគាត់មានចិត្តសប្បុរសធម៌ណាដែលគេហៅថាយើងអត់មានបញ្ហាឈឺក្បាលណាអត់មានបញ្ហាអ្វីអ្វីរូបចិត្តសាសណានឹងអាចមានទូរហេតុយើងជួយដូចខ្ញុំនិយាយលេងដដែលបើយើងចេះជួយចេះធ្វើបន់បន់បន់ចាក់ស្ដាយបងប្អូនតែយើងបន់គិតទៅពីរឿងជាតិក្រោយជាតិអីនេះធ្វើឲ្យយើងពិបាកចិត្តនេះយើងមិនដឹងទៅឋានៈអីនេះអានេះយើងនិយាយឋានៈកណ្ដាលជួយគេបានជួយតែស្រុកខ្មែរឥឡូវទៅលេងសុខសែឃើញបងប្អូនអត់មែនតែនហ្មងផ្ទះដំបូងគឺថាគ្មានដំបូងចិត្តទេមានតែលិចហ្នឹងគាត់ថាស្បូវនឹងក៏លិចស្លឹកស្នោតក៏លិចបាយបាយអីអីគ្នាកន្លែងសុខណាខ្ញុំធ្វើ50ដុល្លារខ្ញុំតាប់បានផ្សាយទៀតសុំទោសបងប្អូនទៀតតែសាច់គាត់ចេះហូលីដេពេកជនជាតិអូស្ត្រាលីនឹងឯងដែលយើងទៅជិញកោគាត់មួយករុង50 100គីឡូអីទីគាត់ទៅគាត់ធ្វើបាន3-4ខែនឹងឯងដែលគេហៅសុខបាយចិត្តយើងឃើញគាត់ផ្ទាល់វេទនីដូចអ្នកជិះសេក្លូចុះមិនឃើញគាត់វេទនីគាត់ថាគាត់ជួយនេះចាស់អាយុ90ឆ្នាំនៅធាក់សេក្លូហើយគាត់អត់មានអីហូបអីអង្គុយនឹងចាំតែភៀវនឹងនឹងឯងយើងជួយគាត់ហ្នឹងតែធ្វើយើងសុខបាយចិត្តទេព្រោះគាត់គាត់មានមែនដល់យើងជួយអូសុខបាយគាត់លើកដៃសំពះយើងគាត់បានញ៉ាំអញ្ចឹងហើយបើយើងគិតតែបើយើងជាសម័យពពកយើងយ៉ាងម៉េចយើងអត់ឃ្លានឹងវាវេទនាយ៉ាងម៉េចចុះគាត់នេះបើអាចលទ្ធភាពជួបជុំទៅអាពេលហ្នឹងឯងទៅគោះបងបងចេញគិតគីមីសบายតែម្ដងអញ្ចឹងគឺថាបើថាយើងសោកយើងអ្នកណាគេមានលុយសុខចិត្តជួយអញ្ចឹងបើថាយើងគិតតែកោបសោកលុយរាប់លានរាប់លានណាយើងជួលពេលយើងឈឺជួលគេមិនបើយើងកុំឲ្យឈឺមានតែយើងជួលគេលុយអត់ណាមានសល់ច្រើនគេជួលគេដោយលោកវាលគេដូចលោកអេនដ្រូហ្វរ៉ាសមានមានរាប់លានរាប់កោតនឹងគេជួយដល់មកនេះដើម្បីអីដើម្បីជួយជីវិតគេដោយសារគេមានលទ្ធភាពបើយើងជួយអ្នកខ្ជិលខុសអត់បានការវិញបើជួយអ្នកត្រូវការចាំបាច់អានឹងគេថាគឺថាបានបនមកហ្នឹងគេបនមកខ្ញុំនិយាយបនឃើញផ្សេងហ្នឹងបនមិនជាតិក្រោយណាបនឡើងលើហ្នឹងខ្ញុំអមពួកយើងជាតិក្រោយខ្ញុំមិនដឹងតាណាមកខ្ញុំរៀនវិទ្យាសាស្ត្រខ្ញុំមិនដឹងតាណាផងជាតិក្រោយមិនថាបងប្អូនមកនៅប្រទេសអូស្ត្រាលីគឺខ្ញុំយើងហូតនឹងបាច់ធ្វើនេះធ្វើនោះគេថាយើងបនជុំមុននេះណាយើងធ្វើបាបប្រទេសគេហើយធ្វើបាបអ្នកធ្វើការគ្រប់គ្នាវិញតែខ្ញុំតែគេដែលបងតាក់រងហ្នឹងគឺចាំយើងដែលយើងអត់ធ្វើការហ្នឹងតែបើយើងមានរូបជាភាតិអានោះវាជារឿងធម្មតាបើយើងថាអីយើងឆ្លាតយើងមិនតែធ្វើការទេតែស៊ីលុយរត់អានឹងមិនមែនឆ្លាតទេអានឹងធ្វើបាបគេវិញធ្វើបាបអ្នកខំធ្វើការគេចិញ្ចឹមយើងបងតាបងប្អូនយល់មេឌីខែនឹងក៏បងពីលុយមេឌីខែហ្វីដែរណាគេថាយើងអ្នកធ្វើការគឺបងទាំងអស់ទាំងមេឌីខែទាំងនេះទាំងនោះគ្មានរត់ជួយតែយើងបានរត់ជួយគ្រប់យ៉ាងអានឹងមិនមែនថានេះពលឹកនេះថាយើងអត់មានប្រភពមកយើងឈឺយើងចាស់ហើយដល់ពេលត្រែងអានឹងជួយធម្មតាបើយើងគិតពីការងារទៅវិញអានឹងជាការមុនមិនល្អទៅវិញខ្ញុំថាបាបទៅវិញអានឹងថាបាបខ្ញុំនិយាយពីចាប់បច្ចុប្បន្នមិនអត់នឹងអនាគតទៅអីណាជាតិក្រោយមិនអត់នឹងនិយាយបច្ចុប្បន្នធ្វើបាបអ្វីធ្វើបាបនៅឡែនថាកណ្ដាលបងប្អូនគេដោយសាររដ្ឋាភិបាលខ្វះចម្រាក់គេពេកអាដីពុនខាងដីនឹងគុណ3ដង
មួយយើងទិញផ្ទះជួលលេខាតឃើញទេហើយអ្នកខំធ្វើការនឹងគឺអាឡែនថាក់គុណបីគាត់នឹងចំចប់ម្នាក់ម្នាក់ខ្វះអ្នកធ្វើការនឹងតាមបច្ច័យលុយអត់គ្រប់ទេហើយបងតាក់ច្រើនទៀតទៅពេទ្យចេញលុយទៀតអាហ្នឹងហើយយើងបើមានមនសិការគ្រប់គ្នាមកថាយើងធ្វើការបានធ្វើទៅលោកអើយខ្ញុំការសិក្សាមកបើចង់រូបបានយុដូចជិតជាងជប៉ុនជិតអ្វីទាំងអស់ហើយគេសិក្សា75ឆ្នាំឥឡូវអាយុ90អស់នៅសល់តែ60អ្នក724អ្នកនៅ60អ្នករឿងអីអ្នកនឹងរស់នៅបានដល់90ខ្ញុំជំរាបបន្តិចទៀតដោយសារតែអញ្ចឹងចឹងដោយសារការគិតគេស្រឡាញ់គេជួយគេគោកបានអត់ទេអត់មានបញ្ហាប្រមាណអត់មានអាស្ទេសកតិសុលដែលធ្វើឲ្យយើងប្រកាន់ធ្វើទុកនេះយល់ទេបាទនេះខ្ញុំបងប្អូនជួយនេះគឺការបកស្រាយតាមខ្ញុំឯងគឺថាលទ្ធផលចេញមកគេគាត់ប្រាប់ថាអ្នកនេះរស់បានយូរដោយសារតែគាត់មានការតម្លាក់តំណងគេថាជា social integration រាប់សង្គមតាក់ទងជួយគេជួយឯងតែខ្ញុំបកប្រែទៅតាមវិទ្យាសាស្ត្រគឺគូក្បាលយើងសំខាន់ណាស់វាអ្នកបញ្ចេញជាតិល្អល្អក្នុងគូក្បាលយើងហ្នឹងម្ល៉េះបើយើងកុំអត់ប្រកាំងមានតែវ័យមានតែយើងកុំអត់មាន stress កុំឲ្យយើងអគេគ្រប់គ្រាន់យើងយល់សពអាក្រក់ខ្ញុំនិយាយលេងនឹងសំបានគេសួរខ្ញុំមកប្តីប្រឡងប្រពន្ធខ្មែរខ្ញុំនិយាយថាបើប្រសិនជាយើង stress ពេកណាគិតអីនេះគិតនោះពេកពិបាកចិត្តច្រើនពេកយប់ឡើងវាតែងតែយល់សពអាក្រក់ហើយតែបើចិត្តស្រឡះទៅគេទៅក៏ស្រួលដែរអ្នកគេមកលក់ដោយសារគិតច្រើននេះបលុតភ្លើងបលុតមិនបលុតគូក្បាលយើងដូចម៉ាស៊ីនយើងវារត់លោតតែបើយើងចេះបលុតម៉ាស៊ីនឈឹបចឹងតែគាត់គួយមើលទូទុះក៏លក់ដែរគូគូក៏គេអត់គិតទេអ្នកដែលគិតតែនេះបលុតម៉ាស៊ីនមិនលុតហ្នឹងណាតែបើលុតមានតែអីមានខំធ្វើសមាធិមានខិតខំគេថាជួយគេជួយឯងណាម្ល៉េះគេថាហាត់ប្រាណក៏ជួយដែរឲ្យបាត់ការតានតឹងកុំឲ្យប្រកាន់ទុក្ខការជជែកនិយាយស្ដីនេះចង់ដាក់ឲ្យប្រសិនអង្គនិយាយខ្មែរយើងមិនយល់ទេណាការនិយាយស្ដីដូចជាយើងជាទីមីដាក់ចូលគ្នាអញ្ចឹងបើយើងដាក់សម្ដីល្អផ្អែមល្ហែមគឺធ្វើអ្នកនឹងសប្បាយចិត្តទាំងពីរអ្នកសប្បាយទាំងអស់បើយើងនិយាយលេងសប្បាយសើចអ្នកនោះសប្បាយដែរទាំងពីរនឹងចេញជាទីមីសប្បាយក្នុងគុកមកអញ្ចឹងបើថាបើយើងចូលចិត្តតែសម្ដីអាក្រក់មកខ្លះមែនអ្នកខ្លះគេថាជា difficult customer នៅ pharmacy ខ្ញុំយ៉ាងណាមកគឺរត់តែរឿងមកខ្លះអញ្ចឹងខ្ញុំខ្លះឡើយទៅអីមកមានអញតើមកមករត់តែរឿងអារឿងមិនពិតក៏នេះអាយុអត់ receipt មកដឹករត់ខ្លោចចោតថាអូអត់តន់បាននេះទៀតអាហ្នឹងធ្វើចេះបកការពេកខ្ញុំថាអូចឹងអ្នកឯងចង់ទៅណាខ្ញុំនិយាយថាខ្ញុំនិយាយថាពួកយើងធ្វើឲ្យគេឈឺបានហូបមកគឺរោគរឿងរហូតហើយពួកខ្ញុំឯងបងគេគឺថាទុកចិត្តទុកដាក់ខ្លះអ្នកខ្លះណារាប់អាចគេអត់ចូលគេដូចចូលស្លាច់ឯងនៅសុខចិត្តតែម៉េចនឹងឯអ្នកហ្នឹងតែបញ្ហាឈឺប្រកាំងរោគច្រើនក៏ឯងថាគឺថាគាត់មកកាក់ម៉ាសេនក៏បាននេះក៏បានប្រាប់ត្រង់ត្រង់ដែរតែឯងថ្លៃជាងគេ5សេនតែបើថោកអត់និយាយទេម៉ាសេនដូចជា30ដុល្លារថោកជាងអត់និយាយទៅវិញអ្នកខ្លះណាមួយចំនួនទូចបងប្អូនអានឹងឯងធ្វើឲ្យអ្នកឯងបញ្ហាហូតយូរទៅកា chronic stress chronic stress គឺថាមកហើយមកហើយតែរឿងហ្នឹងមកមកក្រៅកាហាយខឹងនេះខឹងនោះមិនដែលមានសบายចិត្តថ្ងៃណានេះគឺសម្ដីឡើងដាក់គេ verbal abuse ណាគេ verbal frustration
ពីអង់គ្លេសជួយនេះប្រៃខ្មែរនិយាយប្រៃខ្លាចបងប្អូនថាខ្ញុំប្រៃខុសឬក៏បងប្អូនខ្មែរខ្មែរខ្មែរខ្លាចស្រាប់យល់ពាក្យជាខ្មែរណាអានេះទីជាគោមិច stress chronic stress មកវារំរៃអាមុខមកអស្អីមកដល់តថ្លៃខ្លាំងបងអត់បានតនឹងពីក្បាលជឿដល់ចុងជឿហើយទៅសពមានសពនោះខ្លាំងមកគាត់ណាតិចតួចទេចំនួនតួចខ្ញុំនិយាយលេងណាខ្លះអូយក្រោយតែមកនោះសួរ5 10នាទីហើយអត់តន់តិចទេអូចាំមើលគិតមើលសិនក្រអូចាំមើលសួរមិត្តភក្តិគ្រួសារនៅស្រុកខ្លាំងសិនហើយថតរូបទៀតយកទៅបង្ហាញ 3-4 គេទេព្រោះអ្នកធ្វើការខ្លះមកប្រាប់ខ្ញុំថាឃើញតែឯងតែពីនេះថតរូបទៅបង្ហាញតែពោះជួយនេះជួបគ្នាណាតាមស៊ីរកអានគ្នាខ្លះតើតើអូនក៏មកថតរូបមកតែឯងមកទិញខ្ញុំមកតថ្លៃតែខ្ញុំដល់ព្រៀងអញ្ចឹងឲ្យចុះ9នាទីណាមានពេលឡើងខ្ញុំចង់ខ្ញុំអត់មានពេលដល់ណាទៅជ្រែកចុះជ្រែកឡើងពី2ម៉ោងនេះចំណេញ10មក2វេលាហ្នឹងហ៎បាទអាហ្នឹងគេធ្វើឲ្យប្រកាន់ប្រកាច់ទៅណាកាច់ខួរក្បាលយើងជួយច្បុកជួយក្បាលបងប្អូនណាអានេះនិយាយលេងណាឥឡូវគឺតែមានឆ្នាំច្រើនណាស់បងប្អូនហើយមានការព្យាបាលរបៀបច្រើនណាស់បើពីបានគឺផ្នែកគុកបានហើយទីហើយឆ្នាំលេបបងប្អូនទៅទិញ30បានណាមិនតន់ជួយបើជួយមកមកវិញប៉ះជាឲ្យលើឆ្នាំទៅការសុខភាពក៏មិនបាច់ទៀតប៉ុន្តែអសតកាយជួយបានតែ4ក្របអីទេណាបងប្អូនណាតែ4ក្របបានញ៉ាំមួយក្របបាត់បាត់តែបើថាអត់ទេសំថែមក្របទៀតណាម្ល៉េះអាការជួយក្បាលមានឆ្នាំជ្រៅយើងជំរាបឆ្នាំឡើយប៉ុន្តែមិនចង់ការពីហ្នឹងគឺការពីប្រកាំងអីខ្លះពួកខ្លះតែ3តែតកលះមកមកបាត់ខ្លះមកទឹកអស់អានេះបញ្ហាដោយសារអ្វីតែជឿខ្លាំងគេមិនលក់ stress កកខ្លាំងសំឡេងក៏ទ្រាំមិនបានចង់គួចឲ្យអានេះកាន់តែធន់ទៅវិញដោយសារអ្វីដោយសារ stress អានេះប្រាប់មកអូនទៅ is of stress stress ដែរអីយើងបើយើងចេះរៀបចំធ្វើសមាធិខ្ញុំថាមិនសមាធិមិនសំខាន់ការជួយគេទៅវិញទៅមកដោយចិត្តជ្រះថ្លាមកឃើញគេដួលតាមផ្លូវឬអីទៅជួយជួយគេប៉ិនកុំអោយអ្នកសុំទៀតអ្នកសុំទៀតស្រុកនេះគឺលុយប្រាក់ការទៅស្រុកយើងផ្សេងស្រុកនេះប្រាក់ការរដ្ឋបាលជួយច្រើនណាស់ពីអតីតគឺចាយគ្រប់គ្រាន់ហើយប៉ិនអ្នកសុំទៀតនោះភិកច្រើនយកលុយទៅទិញអាថ្នាំអាភៀនកំពេចកំពុកអត់បានការមួយចំនួនទូយំមិនដឹងទេណាមួយចំនួនធំគឺថាយកទៅធ្វើប្រេកផ្ដាស់ទេមកឲ្យមកសុំទៀតណាទៅលុយជាលុយឯងអាហ្នឹងខ្ញុំមិនចូលចិត្តដាច់ខាតខ្ញុំស្អប់បងអីត្រង់ពីណាណាមឡៃជួនអីយើងធ្វើការហួសកម្លាំងក៏ឲ្យជិះក្បាលដែរវាហួសកម្លាំងណាហួសកម្លាំងពេកទៅធ្វើឲ្យប្រកាំងមកដែរបងប្អូនណាជួនអីពិបាកចិត្តអីថាហ្នឹងគ្រួសារក្នុងគ្រួសារយើងមានដល់ចែកឋានចឹងទៅយើងគិតពិបាកចិត្តខ្លាំងពេកចឹងណាឬគ្រោះថ្នាក់ឡើងទៅយើងខំគុកបាចាំពីសម័យពតទៅយើងហើយពតមកគេថាគេយកសពអក្រក់រាល់យកខ្ញុំរាប់ឆ្នាំឥឡូវនៅយូរម្ដងដែរពេលដល់ stress ខ្លាំងពេកវាចេញមកទៀតពីពតឬក៏ចេញពីប្រឡងអុយដល់ពេលប្រឡងអត់តរៀនមកភ័យស្អែកមិនដឹងទៅមិនបងអានោះវាមកវិញដែរណាអានោះវាជារឿងថា post traumatic disorder ទេលើកបាននោះបានឆ្នាំមកគេចង់ឲ្យនិយាយពីរឿងខ្ញុំអាចនិយាយម្ដងទៀតបានរកការហូបចប់ទៀតបើយើងមិនហូបមកហូបអាសុខភាពអរទេណាធ្វើឲ្យយើងប្រកាន់ដែរបងប្អូនមកអាហារយើងញ៉ាំតែពីតែពីអាហូបចាំងពូអីច្រើនតិចក៏អាចធ្វើឲ្យដែរតិចតិចខ្ញុំនិយាយមកហូបអាហារតកតខាងច្រើនពេកអំបិលច្រើនពេកស្ករច្រើនពេកក៏អាចធ្វើដែរហើយយើងអត់ញ៉ាំទឹកគ្រប់គ្រាន់ដែរបងប្អូនទឹកមិនញ៉ាំគ្រប់គ្រាន់ធ្វើឲ្យយើងអត់ប្រកាន់ដែរណាបងប្អូនណាវាការពីមិនអត់ប្រកាន់ទេទុកយើងណាបាទអត់ដែរ
ការបាក់ទឹកចិត្តក៏អាចងាយដែរអ្នកបាក់ទឹកចិត្តដោយសារអ្វីការសិក្សាអារីអាកតីសុលគឺជាស្ត្រេសអរម៉ូនហ្នឹងឯងដែលធ្វើឲ្យយើងប្រកាំងធ្វើបាបយើងហ្នឹងបងប្អូនអាចជាអរម៉ូនកតីសុលហ្នឹងឯងមកហើយខ្ញុំបាច់ពន្យល់ឲ្យជ្រៅជ្រះក៏បងប្អូនពិបាកយល់ដែរបាទមកហើយតែត្រូវធ្វើម៉េចគឺយើងត្រូវថែរក្សាខ្លួនយើងដូចជាជំនឿតាំងពីមហូបហាតាំងពីចិត្តសាតាំងពីចេះមានចិត្តស្រពធម៌សម្ប្រធម៌មេត្តាធម៌ជួយគ្នាទៅវិញមកបងប្អូនបើថាខាងបងប្អូនបានខែមុនបានឆ្នាំមុនបើថានេះទេដឹកទូរស័ព្ទនិយាយទៅវាគិតខុសទេណាកុំបានប្រកាន់លេងលេងចង់ឃើញមុខនេះជីកជីកដើមជើងចោលទៀតអានឹងធ្វើបាបខ្លួនឯងទេបងប្អូនណាហើយឆ្នាំយើងសាក់ល្បងខ្ញុំជួយចិត្តមកហ្វាមស៊ីពួកប្រកាំងខ្ញុំមកទិញហ្វាមស៊ីបានមកទៅចាំលឹកក៏បានដែរលោកលេខតែមានជួយសម្ញទៅវិញទៀតជីវិតចាំលឹកគេជួយថាខ្លាំងខ្លាំងបើលើថាខ្លាំងហ្នឹងវាចាំមិនអសតកានេះអាចជួយបានណាដូចប៉ារ៉ាសេតាមុលសិនជួយចិត្តញ៉ាំអាចបាន8ម៉ោងថាអូស្តេអូណាអូស្តេអូម៉ូលណាឬក៏ប៉ារ៉ាសេតាមុលអូស្តេអូថាអូស្តេអូអ៊ីឬក៏អាពេលដល់អូស្តេអូអានឹងគ្រូជួយគ្នាពេលវាដាក់ពីគ្រាប់បាន8ម៉ោងវាមានគេថាស្រោបស្រោវាញ៉ាំពឹបវារលាអាការពឹបវាធ្វើឲ្យយើងធូរឈឺធូរភ្លាមអាការក្នុងចេញយឺតបាន8ម៉ោងខ្ញុំចូលចិត្តប្រើហ្នឹងថ្ងៃណាបាក់ចុករួយខ្លាំងពេកគេងមិនលក់អីជួននេះខ្ញុំអត់លេបឆ្នាំគេងទេខ្ញុំលេបអាក្រំពេលដល់ពីគ្រាប់វិញដាក់ magnesium មួយគ្រាប់ទៅអស់នោះអត់ប៉ះពាល់ហើយតែតាមមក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 អីក៏ទៅដូចធំអស់កលាំងគេហើយមួយទៀតយើងដល់ស្ដាប់និយាយលេងទៀតណាស៊ូនីស៊ូអូនឹងស៊ីស៊ីអរគុណមកវិញយើងដឹងហ៎យកមកនិយាយរឿងគេទៀតពួកបងប្អូនណារឿងគេនេះគ្រប់គ្នារាល់ថ្ងៃមានបញ្ហាមកហ្វាមស៊ីខ្ញុំនិយាយទៅរឿងយើងធ្វើមិនឲ្យយើងធុញទ្រាន់ណាយើងដេកលក់ពេលយើងមើលសភៅណាដែលធុញទ្រាន់ងុយទៅវាធុញទ្រាន់វាលក់កុំឲ្យគោះក្បាលវានេះហ៎តែយើងមើលរឿងអីណា mobile phone នេះទៅឲ្យលក់ដេកលក់អត់លេខលក់អានេះរឿងធ្ងន់ជាងគេនេះថាដេកអត់លក់វិញពួកកម្មវិធីស្បែកចូលគោះក្បាលយើងផងហើយយើងមើល excite ទៅឃើញនារីស្អាតណាជើងវែងវែងដល់ចុះយើងសប្បាយចិត្តក្នុងគោះក្បាលគោះវាធ្វើការមិនដេកមិនលក់វាចង់ឲ្យវាលេងលេងធ្វើការគោះក្បាលវាលេងធ្វើការណាហើយបើយើងមើលអានេះតើកម្មវិធីស្បែកចូលព្រៃអាគោះក្បាលវាមានលិលការវាវាតាអេអត់តន់យប់វានៅពេលថ្ងៃអពលឺកម្មវិធីស្បែក UV នេះអើអាកម្មវិធីស្បែកគេហៅថា blue light នេះហើយឬក៏យើងមើលសំភៅភ្លឺភ្លឺពេកណាខ្ញុំតែមើលមួយម៉ោងមុនគេប្រហែលនឹងគេម៉ោង1ម៉ោង2ដល់វាភ្លឺហើយខ្ញុំតែភ្លឺតូចតូចហើយខ្ញុំមើលសំភៅមើលអីវិញតែនេះមើលដែរមើលដែរតែមើលអានេះខ្ញុំមើលនេះថាមើលអាណាដែលកុំអោយធ្វើអោយយើងរំភើបយើងមើលរឿងជាសាសមើលអ្វីខ្ញុំជួយចិត្តមើលហ្នឹងឯងមើលក្នុងអា mobile phone ដែលខ្ញុំដឹងថាខាងគេហៅមើលថាខាងការសិក្សាខាងនេះគឺខ្ញុំជួយចិត្តគេគេសិក្សាពីសកលឆ្លៃតំបន់ហ្នឹងខ្ញុំមើលតែមើលទៅជួនអីវាយើងអត់សុខបងលីថាបូរីយើងស្លប់ដែរបុកទៅហើយស្លាប់មួយទៀតហើយប្របាក់ស្លាប់ពេកអស់កម្លាំងពេកប្របាក់ស្លាប់ទៀតខ្ញុំតែអស់កម្លាំងពេកមិនងាយគេងលក់តែមក3ទៅម្ល៉េះយើងចេះខំប្រដដល់ដង្ហើមអស់ចេញឲ្យចូលទៀតឲ្យដល់ដង្ហើមធំណាហើយស្ងស្ដាប់នាឡិការោខ្ញុំទិញអានាឡិកាបុរាណហ្នឹងដាក់លើក្បាលតំណែងនេះវាតិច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 ហើយតែពេលបាក់ពេកស្រោបឲ្យរាប់រាប់វាធុញទ្រាន់អត់តែដដែលទៅវាស្លាប់បាត់តែលក់លេងបាត់
ដូចយើងរាប់ជៀមគេឲ្យយើងបរិញ្ញរាប់ជៀមរាប់គោណាអានឹងតែរាប់ណារាប់មិនដែរដែរវាធុញទ្រាន់តែបើថាបងពូខ្លះចូលចិត្តមើលសពលធរមើលទៅវាទុញធុញក៏គេទៅខ្លះស្ដាប់ធរទាំងលោកទៅស្ដាប់ចម្រៀងក៏ស្ដាប់ចម្រៀងឆាតឆាយហក់លោតឌូខ្នងណាចម្រៀងខាងមនោសញ្ចេតនាបើកុំរឿងចម្រៀងស្នេហាអីនឹកឃើញរឿងចាស់សង្សារចាស់ហើយគេនឹងលក់ទៀតបាទយើងស្ដាប់ចម្រៀងណាដែលពីរឿងជ្រៀងពីរឿងធម្មជាតិទៅខ្ញុំសំពៅគេអីណាកុំថាខ្ញុំសំពៅបែកចិត្តអីទៀតអានេះទៀតណាខ្ញុំថ្ងៃទៅបន់ប្រឡងចម្រៀងនៅនេះខ្ញុំ sponsor សមាគមបាយខ្ញុំចែកបកប្រែឲ្យជាមួយក្រុមពួកគាត់ចេះស្ដាប់ហើយចិនអ្នកទេសមាគមខ្ញុំថាចេញមកនេះចម្រៀងខូចបេះដូងទៀតហើយយើងចម្រៀងសម្បូរខូចបេះដូងលក្ខណៈបកមិនពេញដល់ពេញដល់ចាំបានហើយពេញដល់អាខ្លាំងមួយទីគេដាក់ជាតិកាហ្វេគេហៅ extra strong កាហ្វេរបស់មួយកាហ្វេនេះបងប្អូនអត់មានធម្មនៅផ្ទះទេលៀបធ្វើពេញដល់ពីគាត់ដាក់កាហ្វេបន្តិចណាបើកាហ្វេតែញ៉ាំយប់គេមិនលក់ទៀតហ្នឹងរឿងមួយទៀតបងប្អូនណាហើយបើធ្វើច្រើនទៀតខ្ញុំអត់បាត់ប្រាប់ធ្វើទេបងប្អូនទៅ farm see មានណាប្រាប់ណាអាធ្វើថ្មីថ្មីខ្ញុំថាឥឡូវនេះរដ្ឋាភិបាលឲ្យចេញឲ្យអសរកៃជួនបានណាអាអ៊ីមីក្រេននេះណាជួនបានហើយច្រើនណាខ្ញុំអាចយប់ថ្ងៃនេះខ្ញុំទៅសួរសំណួរខ្ញុំប្រាប់ធ្វើបើអត់ទេមិនបាច់ទេណាមានធ្វើនៅគេដាក់អាបាត់កម្លាំងគួរថោឲ្យបាត់ឈីកបានចូលគ្នាមកណាដូចក៏ខ្ញុំប្រាប់ឲ្យដាក់ពេលយ៉ាក់ទាំងអីណាទិញជាបានហើយមួយទៀតអ៊ីមីក្រេនក៏ឲ្យជួយឲ្យខ្ញុំចេញបានណាពីដើមអត់បានហើយដាក់ថ្មីក្រោយដែលខ្ញុំតន់បានលក់ណាទឹកចេញឆ្នាំ2023ណាមិនតន់លក់នៅប្រទេសជេលក់ណាអាហ្នឹងគឺកំប្រន់និយាយកំបាបាញ់ចូលក្នុងចំហព្រោះយើងតាំងរួមឲ្យលក់មួយមួយច្រើនខ្ញុំបាច់ប្រាប់ឈ្មោះវាបាតែគេមកគេមិនគប់ប្រកាសជិះក្បាលទៀតហើយបងប្អូនណាខំគេឲ្យគប់សូដាពួងនេះខំជួបយូរបាទការហាត់ប្រានទៀងទាត់ណារីឡាក់សមាធិមកណាញ៉ាំឲ្យទៀងទាត់ទៀងទាត់មិនមែនថាចាំញ៉ាំដូចខ្ញុំនិយាយតិចទៀតឡើយរស់ដើម្បីយើងគឺញ៉ាំដើម្បីរស់មិនមែនថាញ៉ាំនេះបើត្រូវការញ៉ាំញ៉ាំឃ្លានបើអត់ញ៉ាំបាច់ឃ្លានក៏បានមិនបាច់ញ៉ាំក៏បានដែរតែអ្នកដែលរូបកម្មកុំសឹងញ៉ាំកាហ្វេច្រើនតែបើកាហ្វេច្រើនវាមកហើយពោះជាតិកាហ្វេវាធ្វើឲ្យឈាមរត់លឿនបេះដូងដែរញាប់ហ៎តែញ៉ាំកាហ្វេបុបបុបបុបហើយគេងលក់ឡើយហើយតែគាត់ឈាមខ្លាំងពេកវាបាញ់ទៅខួរក្បាលទៅអត់ស្អីឈាមក៏វារីកដែរដើម្បីទប់ទល់អាសម្ពាធឈាមហ៎ខ្ញុំចូលចិត្តពន្យល់ឲ្យបងប្អូនយល់ទេណាតាមពិតសភាពគាត់និយាយចឹងទេណាបងខ្ញុំពន្យល់ឲ្យយល់ពីវិទ្យាសាស្ត្រខ្ញុំចូលចិត្តដល់ចង់ដឹងចាំបាត់ពីទូខ្ញុំចង់ទេដុកទ័រប្រភពខ្ញុំនឹងលាខ្ញុំជំរុញឲ្យរៀន Pharmacy ក៏ជ្រុលធ្លាក់ Pharmacy ទៅយ៉ាងណាទៅសាយឈាមវិរិយតែបាញ់ខ្លាំងដូចនេះមិនថាអ្នកលើឈាមគេឲ្យញ៉ាំកាហ្វេច្រើនគេឲ្យញ៉ាំអំបិលប្រៃអីច្រើនទេតែច្រើនបេះដូងវាដាយញាប់ទៅសាយឈាមវាវិទៅរីកដើម្បីទប់ទល់សម្ពាធហើយនៅសាយឈាមយើងធាត់ទៀតវាអត់រីកបានព្រោះ stroke នឹងកាំងបេះដូងទីទីមិនដែលរោគកាំងបេះដូងឡើយអានេះគឺតំណាក់តំណងគ្នាជានិចបងប្អូនម្ល៉េះកុំសឹងញ៉ាំកាហ្វេច្រើនពេកតែខ្លះឯងប្រកាំងគេទៅចាក់មជ្ឈុលវិទ្យាសាស្ត្របាត់ដែរណាបាត់ដែរខ្លះណាបើយើងចូលចិត្តឲ្យទៅជួបវិជ្ជាបណ្ឌិតសម័យថ្មីយើងតែគាត់មានរៀនខាងចាក់មជ្ឈុលវិទ្យាសាស្ត្រខ្ញុំមិនសូវចង់ឲ្យទៅចាក់អ្នកណាគ្រាន់តែគ្រូពេទ្យចិត្តគ្រូពេទ្យខ្ញុំអត់សូវចង់ចាក់គេធ្វើល្អបើមិនដឹងខ្ញុំអត់ដឹងបើខ្ញុំជំនឿខុសណាកុំប្រកាន់ខ្ញុំខ្ញុំជឿចិត្តបើវិជ្ជាដឹកក៏វាអំពីខ្លួនយើងច្បាស់ដែរអីទាំងអស់ហើយទៅក៏រៀនអំពីវិជ្ជាសាស្ត្រទៀតក៏ដឹងសម្អាតមជ្ឈុលរបៀបម៉េចអីរបៀបម៉េចហើយក៏ចាក់កន្លែងណាសរសៃក៏ដឹងទាំងអស់ពួកក៏រៀនមកខ្លួនក៏ដឹងដែរណា
អានឹងទុកចិត្តជាងទុកចិត្តជាងណាបងប្អូនបើថាទៅចាក់ជួយចាក់ទៅណាបាទហើយមានសំច្រើនដែលជួយដែរដែលសាប់លីមិនដែលខ្ញុំនិយាយគេអាសាប់ខ្ញុំជួយប្រការគឺថាដូចខ្លាញ៉ាំវីតាមីន B កំ ple វីតាមីន C អីដែរណាឬក៏ magnesium calcium ជួយដែរជួយបាទជួយបងប្អូនណាទាំងតែបាក់ចិត្តពេកធ្វើម៉េចកុំឲ្យវានេះឲ្យយើងសិក្សាចិត្តនេះការអបុត្រនេះទៅចាំអត់ណាហើយកុំកាលយើងចង់ប្រកាំងព្រៀមទៅគិតពីពលឿនតិចបាទហើយទៅកន្លែងស្ងាត់ក្នុងកន្ទប់បាទតែឈឺខ្លាំងពេកបងប្អូនអាចស្អំក្បាលណានៅហ្វាមស៊ីមានលក់អាស្អំក្តៅក៏មានតិចក៏មានអានោះជួយបាត់ឈឺដែរអន់ដែរជួយអីស្អំកសំអីណានឹងនឹងជួយដែរហើយមហូបហាដែលគួរគិតណាយើងខ្ញុំមិនដែរបាននិយាយរឿងជំនាញមហូបខ្លះគួរគិតគិតនឹងគេកើតកុំកុំអាប្រកាំងយើងទៅទុកឯងដូចខ្លះញ៉ាំឈីច្រើនពេកធ្វើឲ្យប្រកាំងមកដែរខ្លះហ្នឹងអត់មិនមានទៅអោយដល់ខ្លះឆូកូឡាតច្រើនពេកក៏មកកាហ្វេអានេះនឹងជំនាញបន្តិចបានតែកុំច្រើនពេកបន្តិចវាជួយអន់វិញធូរវិញតែតែច្រើនពេកបញ្ហាអូខូកាកូឡាខូកណាបងប្អូនអានេះគឺជាកាហ្វេច្រើនណាបងប្អូនណាមិនតមវាអានេះខ្ចាល់ណាណាអានេះប្រយ័ត្នបន្តិចណាតែម្ហូបអាហារដែលយើងខ្វះខាតគឺយើងគួរតែប្រើដូចជំនាញមាញ់ម៉ាណេស៊ីមក៏ជួយដែរណាខ្លះជួយណាដូចអាចជាវីតាមីនខ្លះរីបូហ្វ្លាវិនវីតាមីន B12 B8 ដែលខ្ញុំញ៉ាំមិនដេកកុំភ្លេចជួយបងប្អូនណាវីតាមីន D ក៏ជាការរួមចំណែកដែរខ្ញុំចង់បញ្ចប់នេះទៅចុះ